ជាក្នុងឱកាសនោះដែរលោកជំទាវបានសម្ដែងនៅការអបអរសាទរបកគុំមនីចិននៅជោគជ័យក្នុងមហាសន្និបាតកាលពីខែតុលាឆ្នាំ2022ដែលជាព្រឹត្តិការណ៍ពិភពលោករួមទាំងកម្ពុជាមានការយកចិត្តទុកដាក់ខ្ពស់លោកជំទាវបានលើកឡើងថាកម្ពុជាប្រកាន់ខ្ជាប់នូវគោលការណ៍ចិនតែមួយនិងគោលការណ៍ប្រទេសមួយប្រព័ន្ធពីរហើយចាត់ទុកបញ្ហានៅហុងកុងតៃវ៉ាន់និងស៊ីនជៀងជាដើមគឺជាកិច្ចការផ្ទៃក្នុងរបស់ប្រទេសចិនលោកជំទាវបានបន្ថែមថ